ហើយមុននឹងនិយាយក៏សូមខន្តីភ័យទោសរាល់កំហុសឆ្គងដោយខ្ញុំបាននិយាយមិនមានចេតនាណាដើម្បីបៀតបៀនបងប្អូនណាទេគ្រាន់តែជាការចែករំលែកមនុស្សយើងរស់នៅមានការគិតផ្សេងគ្នាការយល់ផ្សេងគ្នាគឺមិនដូចគ្នាទេមិនមែនខ្ញុំត្រូវខាងនោះខុសមិនមែនខាងនោះខុសខ្ញុំត្រូវទេគឺថាវាក្នុងការយល់របស់យើងហ្នឹងហើយអ្នកដែលថាយល់ថាត្រូវក៏ធ្វើទៅព្រោះអីទំនួលខុសត្រូវមិនមែនជាខ្ញុំហើយខ្ញុំយល់ថាត្រូវក៏ធ្វើទៅទំនួលខុសត្រូវមិនមែនជាអ្នកដទៃអញ្ចឹងបានសុំទោសផងហើយគ្រាន់តែជាការចែករំលែកប៉ុណ្ណោះហើយ office របស់ខ្ញុំគឺកន្លែងដ៏ស្ងាត់បំផុតគឺមានតែពេលនៅក្នុងឡានទេទើបអាចនិយាយចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាបានស្ដាប់បើក្រៅពីនឹងរញ៉ៃរញ៉ុករួចបងប្អូនដឹងស្រាប់ហើយ full how រៀបសួរសារជាថ្មីម្ដងទៀតហើយក៏នឹងហើយថ្ងៃមិញក៏បាន take lunch ក៏ទំនេរនឹងឆ្លៀតឱកាសដើម្បីនិយាយចែករំលែកនេះជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ហើយទាំងអស់នឹងគឺសិតតែបានជោគជ័យនឹងជួយអាចកាត់បន្ថយនៅចំណងដែលចង់បានព្រោះចំណងដែលថាយើងចង់បានហើយខ្ញុំរលឹកនឹកឃើញកាលនៅពីក្មេងបន្តសាច់រឿងតែចឹងណាគឺខ្ញុំឃើញគេមានឡានណាហើយយើងនិយាយពីរឿងខ្លួនយើងមុនខ្ញុំឃើញគេមានសាច់ដុំធំធំណាហើយក៏ចង់បានសាច់ដុំគេហើយនៅមិនសុខទេគឺត្រូវទៅជៀមទៅហាត់ប្រានគឺនៅពេលខែក្តៅគឺយើងហាត់ទៅគឺឡើងសាច់ដុំធំធំមែនតើនៅពេលដែលយើងហាត់ហើយយើងពាក់អាវវាលចេះគឺលឿងបង្ហាញនៅសាច់ដុំចង់បង្ហាញនៅភាពថាក្លាហានបរោះមានសាច់ដុំគឺថាភាពសង្ហាក៏នៅពីក្មេងគឺថាយើងចង់ណាយើងចង់បង្ហាញព្រោះហើយនឹងយើងមានអំណួតទៀតគឺថាអ្វីដែលគេធ្វើកើតយើងធ្វើកើតទាំងអស់គឺខ្ញុំនៅពីក្មេងគឺមានអំណួតណានឹងហើយហេតុដូចមួយដែរបានខ្ញុំដឹងហើយនិយាយចែករំលែកព្រោះសិតតែរបស់ដែលវាកើតឡើងចំពោះខ្លួនខ្ញុំហើយនឹងវាមានបទពិសោធន៍ចេញមកនៅពេលដែលខ្ញុំចាស់ទៅហើយយើងនៅពីក្មេងគឺថាដូចជាពពកចឹងមិនដឹងថាទិសដៅទៅត្រង់ណាទៅគ្រាន់តែទៅតាមអារម្មណ៍ដែលយើងចង់ហើយយើងចង់ចេះចង់ចុះគឺយើងធ្វើអ្វីៗគឺគេធ្វើបានប៉ុណ្ណាគឺយើងធ្វើបានប៉ុណ្ណោះដូចគ្នាប៉ុន្តែអានោះមិនមែនជាសមត្ថភាពទេគឺជាមានអ្នកគឺមានអ្នករឹងរូសគឺភាពរឹងរូសរបស់យើងហើយយើងមិនចុះចាញ់អ្នកណាហើយក៏យើងនៅពេលកងសម្ដីអីក៏យើងអត់ទទួលយកបានអត់បានទាំងអស់ហើយអ្វីគឺតែងតែយើងមិនដឹងថាកាលនោះមិនដឹងថាស្មើគ្នាមិនដឹងថាលើគេយ៉ាងណាហើយភាពដែលរស់នៅដែលថាភាពស្មើគ្នាភាពអនុគ្រោះភាពយោគយល់ទៅដល់គេក៏យើងអត់ដឹងដែរវានៅក្មេងអត់ដឹងទេជាងភ័យហើយដល់តែពេលយើងចាស់ទៅដឹងថាភាពរស់នៅលើគេនោះមិនមាននរណាលើគេរហូតទេព្រោះអីចំណេះដឹងអ្វីៗក៏ដោយគឺចេះជំនាញផ្សេងគ្នាទាំងអស់ហើយមែនតែយើងប្រកែទាំងគ្រប់យ៉ាងទេហើយនៅក្នុងដែលថារស់នៅដោយស្មើមានន័យថាយើងចំណុចមនុស្សយើងតែងតែមានភាពខ្វះខាតមិនមានអ្នកណាដែលត្រូវទាំងអស់ទេអញ្ចឹងបានខ្ញុំតែងតែនិយាយសុំទោសជាមុនព្រោះអីខ្ញុំមិនមែនត្រូវទាំងអស់វាអត់ត្រូវទាំងអស់មិនត្រូវទាំងអស់ទេគឺគ្រាន់តែជាផ្នែកមួយនៅក្នុងជីវិតរបស់ខ្ញុំក្នុងបទពិសោធន៍របស់ជីវិតរបស់ខ្ញុំ
តែប៉ុណ្ណោះហើយខ្ញុំក៏ចែករំលែកទៅដល់បងប្អូនយើងទាំងអស់គ្នាឲ្យបាននឹងឲ្យបានស្ដាប់និងឲ្យបានយកទៅក្រែងវាអាចកែប្រែនៅការយល់ហើយនឹងទទួលយកឲ្យវាមានភាពស្មើរស់នៅដោយបាននៅសេចក្តីសុខព្រោះអីភ្លើងចំណងនេះវាដុតយើងចង់ប៉ុណ្ណាវាកតក់កហល់វាក្តៅកាហាយហ្នឹងហើយវាអត់ធ្វើឲ្យយើងត្រជាក់ចិត្តទេហើយធ្វើឲ្យយើងមានការប្រណាំងប្រជែកចង់តែលើគេនៅក្រោមគេអត់កើតទេហើយអ្នកនោះក៏ចង់លើអ្នកនេះក៏ចង់លើហើយយើងក៏ចង់លើតែអ្នកណានៅក្រោមគ្មាននរណាចង់នៅក្រោមទេហើយតែងតែយល់ថាខ្លួនឯងត្រូវទាំងអស់ទោះបីខុសក៏ដោយក៏យើងអត់ទទួលយកគឺយើងតែងតែយល់ថាខ្លួនយើងត្រូវទាំងអស់ហើយដល់តែខ្ញុំចាស់ទៅគឺយល់អំពីរាងកាយហើយនឹងទទួលយកនៅអ្វីៗជុំវិញខ្លួនរបស់ខ្ញុំរស់នៅយ៉ាងណារស់នៅដោយសេចក្តីសុខឬដូចតិចយើងអញ្ចឹងឮឃើញឮគឺឮទាំងរបស់អាក្រក់ទាំងរបស់ល្អយើងមិនអាចមានជំរឹះឮតែល្អមួយយ៉ាងទេអាហ្នឹងការយល់អញ្ចឹងគឺល្អមែនទែនចំពោះជីវិតយើងរស់នៅដោយគឺថាយើងរស់នៅដោយស្មារម្ដងទៀតចុះគឺស្មារយ៉ាងម៉េចហើយយើងឥឡូវយើងយកតិចមកដើម្បីប្រៀបធៀបតិចយើងមិនឮទាំងអាក្រក់មិនឮទាំងល្អចុះបើយើងឮអាក្រក់យើងក៏ជ្រួលមិនពេញចិត្តកើតទុកទោសធម្មតាដែកដែលវាស៊ីច្រេះកើតពីដែកណាវាស៊ីដែកហ្នឹងហើយមែនទេភ្លើងដុតផ្ទះអ្នកណាភ្លឺផ្ទះអ្នកហ្នឹងហើយហើយរឿងអាក្រក់ដែលវាលឺមកតែយើងធ្វើយ៉ាងម៉េចហ្នឹងយើងទៅក៏ជ្រួលដុតតវ៉ាទៀមទាយកភាពត្រូវខុសគេខុសយើងត្រូវហើយធ្វើទៅបានទៅអ្នកណាឥឡូវសម្រាប់មួយដែលថាវាជ្រុះវាជ្រុះអញ្ចឹងយើងមើលទៅយើងឮសូរសំឡេងជ្រុះយើងគេមិនខ្វល់យើងក៏មិនខ្វល់តែរបស់នឹងបានទៅអ្នកណាគឺបានទៅសងសងខាងបានទៅយ៉ាងម៉េចគឺបានទៅក្នុងការដែងសន្សំនៅការអអន់សពុនចិត្តមិនពេញចិត្តគឺសន្សំនៅការធ្វើប្រហែលឃើញឃើញយើងបានហើយបើសិនជាយើងរើសរបស់នោះទៅឃើញយើងបានអ្វីគឺបាត់ពីកន្លែងនោះគឺវាទៅទឹះទៅតែងផ្លូវគេគឺយើងបាននៅការស្អាតការល្អការយកចិត្តទុកដាក់ចំពោះអ្នកដទៃឃើញយើងចំណាយពេលគឺយើងបានខាងនោះអ្នកដែលមិនយកចិត្តទុកដាក់គឺពង្រាយហើយការសក្តិមិនល្អហ្នឹងតើវាជាទីពេញចិត្តអ្នកដតីអត់ទេទី1គឺយើងបានមកកន្លែងពេញចិត្តអ្នកដតីកន្លែងមួយទៀតយើងមិនបានមកកន្លែងដែលមិនពេញចិត្តអ្នកដតីហើយចំណែកសំឡេងល្អឬសូរភ្លេងឲ្យដំប្រគំកោតហើយឬសូរចម្រៀងពីរោះដែលគេច្រៀងតែយើងពេញចិត្តហ្នឹងហើយយើងត្រូវតែពេញចិត្តហើយចុះអាដែលយើងឮមិនពីរោះនោះទុកតែណាហើយនៅពេលដែលយើងមិនពេញចិត្តខឹងក្រោតអន់សពុនចិត្តតែចិត្តនៅណាមិនចិត្តខ្លួនយើងមិនដិតខ្លួនយើងហើយគេអ្នកច្រៀងនោះគេច្រៀងដាក់វីដេអូឬក៏សំឡេងគេមានតែឈឺអីនឹងហើយបើយើងពិចារណាការពិតយើងនឹងរស់នៅបានស្មើល្អតិចធុងសារ៉ាមសម្រាប់ដាក់របស់អាក្រក់របស់ល្អផ្នែកក៏អញ្ចឹងណាផ្នែកឃើញទាំងរបស់អាក្រក់របស់ល្អប៉ុន្តែយើងត្រូវមានការយល់ដឹងនិងចាប់ឲ្យជាប់នៅអារម្មណ៍ដែលវាចូលមកក្នុងចិត្តរបស់យើងហ្នឹងហើយខ្ញុំតែងតែអនុវត្តជារឿយៗប៉ុន្តែរឿងទាំងអស់នេះមិនមែនជាការងាយស្រួលទេត្រូវតែផ្ដល់នៅពេលវេលាដូចជាថ្ងៃចឹងរះហើយតែវាពេញពន្លឺវាក្ដៅហើយណាក្ដៅយើងទៅធ្វើម៉េចដល់តែផ្ដល់នៅពេលវេលាដល់ថ្ងៃវាបាក់រសៀលងាយទៅវាអស់កម្ដៅយ៉ាងណាគ
ือផ្ដោតលើពេលវេលាវាត្រូវជាហើយហើយឥឡូវយើងទៅរឿងឡានម្ដងឡានកាលពីដើមគឺខ្ញុំស្រឡាញ់ណាស់ឃើញឡានគេហ្នឹងគឺតែចង់បានម៉ាកអ្វីហើយគឺដេកអត់លក់ទេទោះបីខ្ញុំទៅដល់មេឡែនក៏ខ្ញុំទៅដែរគឺ3ម៉ោងកន្លះគឺខ្ញុំស្រឡាញ់ឡានហ្នឹងណាតម្លៃល្មមគឺខ្ញុំដេកអត់លក់នេះគឺថាក្នុងយើងអាទិត្យនេះយើងទៅមេឡែនយើងឃើញឡានហ្នឹងហើយដល់ពេលយើងមិនត្រឡប់មកវិញហើយយើងមិនចាំមួយអាទិត្យទៅទៅឲ្យមួយអាទិត្យហ្នឹងរស់នៅដោយលំបាកណាតក់កហល់ក្តៅមែនទេអាហ្នឹងចំណងនេះថាវាដុតវារោលយើងហ្នឹងហើយហើយយើងរស់នៅដោយមិនបានសេចក្តីសុខទេគឺថាចំណងហ្នឹងចង់មែនទេហើយក៏បានទន្ទ្រាំដល់អាទិត្យគឺពិបាកទ្រាំណាពិបាកមែនទេហើយទៅដល់ថ្ងៃហ្នឹងគឺថាទៅជ័យលួយបែងជ័យអីគឺទិញបានមកគឺស្រឡាញ់គឺឡានហ្នឹងដុសទាំងយប់ដុសទាំងថ្ងៃគឺថាភ្លឺជាប់តែម្ដងហើយគឺឡានហ្នឹងស្អាតទាំងអស់គឺថាมันមានកន្លែងណាគឺក្រិចទេគឺស្រឡាញ់របស់ដែលយើងស្រឡាញ់ហើយនាំឲ្យយើងហត់នាំឲ្យយើងលំបាកនៅក្នុងការថែទាំនៅរបស់របរទាំងអស់នោះណាព្រោះអីព្រោះតែយើងកើតនៅចិត្តស្រឡាញ់ឡានទាំងអស់នោះបើមិនជាយើងនៅធម្មតាហ្នឹងជីវិតយើងក៏រស់នៅធម្មតាអញ្ចឹងហើយមិនមានម៉ាក់មិនមានអីទៀតទេគឺឥឡូវហ្នឹងគឺថារស់នៅដោយធម្មតាគឺប្រមាណឡានប៉ុណ្ណេះគឺថាប៉ុណ្ណឹងចុះគឺថាវាសុខវាស្រួលហើយវាអត់មានការឡើងការចុះអីទេហើយអង្ការខំគឺខំដោយខ្ញុំថាឡើងសសរខ្លាញ់អញ្ចឹងគឺយើងខំខំយកលុយទាំងអស់ហ្នឹងទៅទិញហើយនឹងខំធ្វើកិច្ចការទាំងអស់នៅពេលចុងបំផុតតើនៅពេលនេះឡានហ្នឹងទៅណាគឺអស់រលីងអញ្ចឹងហើយបានវាអត់សល់លុយព្រោះអីយើងចង់យើងចំណាយនឹងចំពោះវត្ថុទាំងអស់ដូចជាកាមេរ៉ាដូចជាអ្វីអ្វីគឺវត្ថុបំណងជុំវិញខ្លួនរបស់ខ្ញុំគឺខ្ញុំចំណាយច្រើនហើយនឹងខ្ញុំចូលចិត្តច្រើនលោះហើយលុយទាំងអស់ហ្នឹងក៏វាអត់នៅដែរវាទៅអស់ហើយវាទៅអស់ហ្នឹងហើយហើយគឺថាយើងត្រូវទទួលយកនៅអ្វីនៅជុំវិញខ្លួនរបស់យើងឲ្យវាល្មមកុំឲ្យវាចង់ពេកហ្នឹងហើយទៅលើដល់តែពេលខ្ញុំចាស់ទៅមានការយល់ដឹងច្រើនមានបទពិសោធន៍ច្រើនគឺអាចប្រើតាមលទ្ធភាពព្រោះកាលពីដើមឃើញដំរីជុះយើងជុះតាមដំរីព្រោះអីយើងអំនួតយើងចង់អួតគេដែរណាហើយយើងគេហាគៀងគេហៅតែ show off យើងគឺយើងអួតគេយើងមិនចង់ឲ្យអ្នកណាលើយើងទេតែគេលើយើងយើងរករបស់ឲ្យលើគេទៀតហើយដូចជារបស់ចេញមកថ្មីថ្មីអញ្ចឹងពីដើមគឺថាអាណាថ្មីគឺអ្នកនោះទិញតម្លៃប៉ុណ្ណេះគឺខ្ញុំទិញតម្លៃថ្លៃជាងអ្នកនោះទៀតវាដេញតែអញ្ចឹងណាហើយវាជារឿងអត់ប្រយោជន៍នឹងហើយវាជារឿងមួយដែលជាដុតកម្ដៅយើងដូចជានៅភ្នក់ភ្លើងមួយអញ្ចឹងបើយើងចង់ឲ្យថយកម្ដៅហើយយើងកុំថែមអស់ហើយបើយើងដកអស់ចុះទៅចេញទៅគឺកម្ដៅវាថយហើយហើយជីវិតយើងរស់នៅក៏រស់នៅជាធម្មតាដែរដោយគ្មានចំណងដែលនាំឲ្យដុតកញ្ជ្រោលយើងបង្ខំឲ្យយើងទៅធ្វើនៅកិច្ចការដ៏អត់ពេលវេលាគឺស្គាល់តែកិច្ចការហើយនឹងស្គាល់តែលុយទេគឺមកកមកសែនគឺថាលុយតែម្ដងអញ្ចឹងបានខ្ញុំចែករំលែកនៅបទពិសោធន៍ទាំងអស់នេះទៅដល់បងប្អូនយើងហើយរឿងទាំងអស់នេះគឺជារឿងពិតរបស់ខ្ញុំគឺអត់មានរឿងคล้ายๆលើកយកមករឿងអ្នកណាទេហើយឥឡូវហ្នឹងក៏ប៉ុណ្ណាគឺខ្ញុំរស់នៅប៉ុណ្ណឹងដែលយើងអាចដែលថាយើងអាចរត់រួចណាបើយើងហាហោះមៀតរត់អត់រួចទេសេចក្តីទុកគ្របសង្កត់
នឹងកើតឡើងចំពោះជីវិតរបស់យើងព្រោះអីយើងមិនមែនមានកម្លាំងដើម្បីធ្វើការជារៀងរហូតខ្លាំងដូចលើមុនទេគឺមានសភាពប្រែប្រួលនឹងដូចថ្ងៃរះអញ្ចឹងថ្ងៃរះវាត្រជាក់ហើយណាដល់តែថ្ងៃត្រង់វាក្តៅហើយហើយមិននៅពេលដែលក្តៅមិនមានន័យថាវាក្តៅនឹងដុតយើងទេប៉ុន្តែនៅពេលដែលវារសៀលវានឹងស្រកកម្ដៅហើយនៅពេលដែលយើងចាស់ទៅយើងប្រកាសជាយល់អញ្ចឹងការចែករំលែកមានប្រមាណប៉ុណ្ណេះអញ្ចឹងក៏ជម្រាបលាបងប្អូនទាំងអស់គ្នានិងជួបបងប្អូនទាំងអស់គ្នានៅខ្សែវីដេអូជាបន្តបន្ទាប់ទៀតអញ្ចឹងបាយបាយ